ក្រុមហ៊ុនបានចុះហត្ថលេខាជាមួយអាជ្ញាធរខេត្តបន្ទាយមានជ័យក៏ហៅជនជាតិវៀតណាមឲ្យចូលខ្លួនមកបងពន្ធអាករនិងណែនាំពីច្បាប់អន្តរប្រវេស ជនជាតិវៀតណាមដែលកំពុងរស់នៅក្នុងខេត្តបន្ទាយមានជ័យប្រមាណជា10នាក់ដែលពំបានបងពន់អាករនៅលើការស្នាក់នៅរួមទាំងគ្មានបានស្នាក់នៅអចិន្ត្រៃយ៍ត្រូវបាននគរបាលការិយាល័យអន្តរប្រវេសន៍នៃស្នងការនគរបាលខេត្តបន្ទាយមានជ័យក៏ហៅចូលឲ្យបងពន់និងណែនាំអំពីច្បាប់អន្តរប្រវេសន៍នៅការិយាល័យកាលពីថ្ងៃទី5មករាម្សិលមិញលោកបានធានាការិយាល័យនគរបាលអន្តរប្រវេសន៍នៃស្នងការខេត្តបន្ទាយមានជ័យបានឲ្យដឹងថាលោកបានណែនាំអំពីចាស់ណែនា
នៅក្នុងការអនុវត្តច្បាប់អន្តរប្រវេសន៍បន្ទាប់ពីការចុះជំរឿននិងចាប់បណ្ដឹងជនបរទេសជាច្រើនលោកក៏បានរកឃើញជនជាតិវៀតណាមចំនួន5នាក់ទៀតដែលមានប្រកាសទទួលស្គាល់ជាជនជាតិបរទេសកាលពីជំរឿនឆ្នាំ2002មានបានស្នាក់នៅអចិន្ត្រៃយ៍តែមិនបានបងប្អូនអកជូនរត់ក្នុងរយៈពេល2ឆ្នាំម្ដងឡើយ ជាមួយគ្នាក៏មានជនជាតិវៀតណាមប្រាំនាក់ទៀតមិនបានដាក់ពាក្យស្នើសុំបានស្នាក់នៅអញ្ចឹងដែរចាក់ក្រៅពីការបង់លុយថ្លៃអាករចំនួន23,000រៀលលោកក៏បានណែនាំអំពីច្បាប់អន្តរប្រវេសន៍និងច្បាប់សញ្ជាតិរបស់ព្រះរាជាណាចក្រកម្ពុជាដែលជាច្បាប់មួយសម្រាប់អនុវត្តទៅលើជនបរទេសលោកអាឡុនស្នងការរងទទួលបន្ទុកអន្តរប្រវេសន៍ក៏បានឲ្យដឹងដែរថាបើយោងតាមការជំរឿនឆ្នាំ2005មានជនជាតិបរទេសដែលជំរឿនរួចមានចំនួន 273 គ្រួសារអ្នកដែលទទួលបានប្រកាសទទួលស្គាល់ក្នុងចន្លោះឆ្នាំ2012ទៅដល់ឆ្នាំ2015ទទួលបានការប្រកាសពីក្រសួងតាមរយៈការស្នើសុំទៅក្រសួងនៃឆ្នាំ2007ដែលមាន267អ្នកទទួលបានការប្រកាសវិញចំនួន260អ្នកនៅសល់ចំនួន14អ្នកហើយមានអ្នកប្រកាសទទួលស្គាល់ហើយតែមិនទាន់ស្នើសុំបានស្នាក់នៅអចិន្ត្រៃយ៍ចំនួន133អ្នកនៅសល់165អ្នកនៅក្នុងនោះស្លាប់15អ្នកនៅសល់មិនបងអកក់167អ្នកសុទ្ធតែរកមិនឃើញសង្ស័យបដូទីលំនៅទៅខេត